តផ្លែទៅគូផ្លែតញ៉ាក់ជើងកន្ត្រើត្រាក់ហក់ទៅធាក់មកជើងម៉ាក់ឯកាប់អាចារ្យនៅលាន់សំភូមដូចកំភ្លើងគេម៉ាច់ខាងកណ្ដាប់ដៃមហាកម្លាំងខ្លាំងដូចអរុទ្ធនោះកូឡាបសក់ឲ្យបោកភ្លៀងឈាមដូចជាគូអស់ហោឈាមមិនតាមចមោះគូហូតជាទូពីឆោវីសោមនាងតៃអើយឆ្ងាយចេញអើយឆ្ងាយអើអើអើវីដេអូនឹងចង់ផ្ដាំទៅអ្នកលេង TikTok បងអស់ថាខ្ញុំអត់ចេះហឹកទេឲ្យតែលេង TikTok បើកមកឃើញវីដេអូនរណាក៏ខ្ញុំ like ដែរប៉ុន្តែសំខាន់បើសិនជាគេ like ខ្ញុំហើយ follow ខ្ញុំវិញខ្ញុំចូលទៅ like វីដេអូគេរហូតអាឡៃអាឡៃក៏ឡៅវិញហើយពេលនេះខ្ញុំមកពីវត្តឥឡូវខ្ញុំចង់មានរឿងមួយប្រាប់បងប្អូនដែលអ្នកឃើញវីដេអូណាត្រូវចុច like បើចុច like ទេអ្នកនឹងក្រមួយជីវិតតែដែលអ្នកចុច like ហ្នឹងមានមួយជីវិតអ្នកធុកឲ្យខ្ញុំអត់ហើយណា My life be like
ถแทบบองเนี่ยขมิ้นกรุบยางอ้อยโอนโดยเคมันแย่หนัวOkay, let's go.